ចិត្តហ្នឹងមិនបានស្រូបចូលល្អទៅក្នុងរាងកាយរបស់យើងទេអញ្ចឹងយើងត្រូវប្រើថ្នាំហ្នឹងឆ្ងាយពីកាហ្វេយ៉ាងតិចក៏2ម៉ោងដែរថ្នាំបន្ទាប់ទៀតគឺថ្នាំគេហៅថាប្រឆាំងឈាមកកគេហៅថា anticoagulation ហើយនិងពពួក antiplatelet ថ្នាំទាំងអស់ហ្នឹងគឺថ្នាំការពារកុំឲ្យឈាមនឹងកកមានន័យថាធ្វើឲ្យឈាមយើងហ្នឹងរាវល្អហើយថ្នាំពពួកហ្នឹងគេប្រើក្នុងគោលបំណងដូចជាអ្នកដែលមានជំងឺបេះដូងអ្នកស្ទះសរសៃឈាមអ្នកដូរប្រើបេះដូងអ្នកដែលមានជំងឺផ្សេងពាក់ព័ន្ធជាមួយនឹងប្រព័ន្ធឈាមរត់អីហ្នឹងគេអាចនឹងប្រើថ្នាំទាំងអស់ហ្នឹងហើយបើសិនជាយើងប្រើចូលមួយកាហ្វេឬក៏លេបក្បែរកម្លៀតជាមួយកាហ្វេនឹងគៀកគ្នាកាហ្វេហ្នឹងវាធ្វើឲ្យឈាមហ្នឹងរាងរាវស្រាប់ហើយរួមជាមួយអាថ្នាំឈាមរាវរបស់យើងនឹងស្រាប់ទៀតវានឹងធ្វើឲ្យឈាមហ្នឹងកាន់តែរាវកាលណាធ្វើឲ្យឈាមជំរុញឲ្យឈាមហ្នឹងកាន់តែរាវពេលហ្នឹងវាអាចធ្វើឲ្យងាយហូរឈាមអាចឲ្យជាប់ឈាមតាមជើងតាមដៃតាមស្បែកយើងហ្នឹងហើយងាយនឹងហូរឈាមតាមច្រមុះតាមចាញ់ធ្មេញឬក៏ហូរឈាមនៅខាងក្នុងរាងកាយរបស់យើងក្នុងកាពះជាដើមអញ្ចឹងយើងមិនត្រូវប្រើថ្នាំទាំងអស់ហ្នឹងជាមួយកាហ្វេទេបងប្អូនអ្នកជំងឺយើងដែលមានវ័យចាស់គាត់អាចមានជំងឺបេះដូងគាត់អាចមានជំងឺប្រព័ន្ធសរសៃឈាមរត់ដែលវិជ្ជបណ្ឌិតផ្នែកបេះដូងឬផ្នែកប្រព័ន្ធសរសៃឈាមហ្នឹងគាត់ផ្ដល់ថ្នាំហ្នឹងមកឲ្យហើយគាត់អត់បានយល់ច្បាស់ពីផលប៉ះពាល់រវាងថ្នាំជាមួយកាហ្វេគាត់ព្រឹកឡើងគាត់ដឹងតែកាហ្វេមួយកែវព្រឹកឡើងដឹងតែកាហ្វេមួយកែវប៉ុន្តែញ៉ាំគៀកជាមួយថ្នាំទាំងអស់ហ្នឹងវាអាចធ្វើឲ្យមានឥទ្ធិពលអាក្រក់ទាំងអស់ហ្នឹងកើតឡើងទៅលើសុខភាពរបស់គាត់បានណាហើយថ្នាំទាំងអស់ហ្នឹងអាចមានដូចជាពពួកclopidogrel ពពួកWarfarin ពពួកសាំងត្រុំពពួក Previscon ឬក៏ Flavic អីជាដើមហ្នឹងគឺសុទ្ធតែជាថ្នាំសម្រាប់ការពារកុំឲ្យឈាមកកឯងថ្នាំបន្ទាប់គឺពពួក Pentobarbital ជាប្រភេទថ្នាំសណ្ដំថ្នាំសណ្ដំហ្នឹងអាចថាគេប្រើប្រាស់នៅក្នុងគោលដៅសម្រាប់ធ្វើអីមួយដូចជាការវះកាត់ឬក៏ព្យាបាលសម្រាប់អ្នកបកាច់អីជាដើមហ្នឹងគឺថាគេប្រើប្រាស់ថ្នាំហ្នឹងហើយបើសិនជាអ្នកជំងឺគាត់ញ៉ាំកាហ្វេហើយកំឡុងពេលហ្នឹងស្រាប់តែយើងប្រើថ្នាំហ្នឹងវាធ្វើឲ្យទប់នៅឥទ្ធិពលរបស់ថ្នាំសណ្ដំហ្នឹងមានន័យថាប្រើទៅកាហ្វេហ្នឹងវាមិនឲ្យថ្នាំហ្នឹងធ្វើការបានល្អហើយពេលហ្នឹងដាក់ថ្នាំហ្នឹងទៅគឺអ្នកជំងឺមិនដេកដាក់ថ្នាំហ្នឹងទៅគឺมันមានប្រសិទ្ធភាពអញ្ចឹងយើងត្រូវកុំញ៉ាំកាហ្វេកំឡុងពេលដែលយើងប្រើប្រាស់ថ្នាំហ្នឹងហើយថ្នាំបន្ទាប់ទៀតគឺថ្នាំពពួកឈ្មោះថាPhenothiazine ហ្នឹងជាក្រុមថ្នាំផ្លូវចិត្តដែរថ្នាំហ្នឹងយើងប្រើទៅជាមួយកាហ្វេក្នុងកាហ្វេក្រៅតែពីកាហ្វេអ៊ីនវាមានជាតិតានីនហ្នឹងវាទប់ការស្រូបរបស់ថ្នាំផ្លូវចិត្តហ្នឹងធ្វើឲ្យប្រសិទ្ធភាពរបស់ថ្នាំ Phenothiazine ហ្នឹងថយចុះធ្វើឲ្យឥទ្ធិពលនៃការព្យាបាលមិនល្អហើយថ្នាំពពួកហ្នឹងវាមានដូចជាពពួកchlorpromazine ពួក haloperidol ពួក compazine ជាដើមហ្នឹងសុទ្ធតែជាថ្នាំនៅក្នុងក្រុម Phenothiazine ហ្នឹងហើយអញ្ចឹងបងប្អូនកុំញ៉ាំកាហ្វេបើសិនបងប្អូនញ៉ាំថ្នាំសម្រាប់ព្យាបាលជំងឺផ្លូវចិត្តបងប្អូនត្រូវញ៉ាំឃ្លាតពីថ្នាំនឹងឲ្យបានយ៉ាងតិចក៏2ម៉ោងឡើងលើដែរណាបងប្អូនថ្នាំបន្ទាប់គឺថ្នាំឈ្មោះ Riluzole ថ្នាំ Riluzole ហ្នឹងគឺជាថ្នាំសម្រាប់ព្យាបាលផ្នែកប្រព័ន្ធប្រសាទនៅក្នុងជំងឺប្រព័ន្ធប្រសាទថ្នាំហ្នឹងយើងមិនឲ្យញ៉ាំចូលជាមួយនឹងកាហ្វេដែរកាលណាយើងញ៉ាំចូលមួយកាហ្វេគឺកាហ្វេទប់នៅការជំរះនៅសំណល់នៃថ្នាំហ្នឹងចេញពីរាងកាយរបស់យើងយឺតវានឹងធ្វើឲ្យឥទ្ធិពលរបស់ថ្នាំហ្នឹងបន្តនៅក្នុងឈាមឡើងខ្ពស់វាអាចធ្វើឲ្យអ្នកជំងឺហ្នឹងចេញនៅសញ្ញាមួយចំនួនដូចជាសម្ពាធឈាមឡើងខ្ពស់ធ្វើឲ្យបេះដូងដើរញាប់និងមួម៉ៅជាដើមថ្នាំបន្ទាប់ទៀតគឺពពួក epinephrine pseudoepinephrine ជាពពួកថ្នាំដែលគេប្រើសម្រាប់រំញោចទៅលើប្រព័ន្ធប្រសាទថ្នាំទាំងអស់ហ្នឹងធ្វើឲ្យមានប្រតិកម្មជាមួយនឹងកាហ្វេវាអាចនឹងធ្វើឲ្យល្បឿននៃការភ្ញូចរបស់ថ្នាំទាំងអស់ហ្នឹងកើនឡើង
ធ្វើឲ្យអ្នកជំងឺនឹងមួម៉ៅធ្វើឲ្យបេះដូងដើរញាប់ខ្លាំងអញ្ចឹងយើងមិនត្រូវប្រើប្រាស់ថ្នាំទាំងអស់ហ្នឹងលាយជាមួយកាហ្វេទេត្រូវឃ្លាតគ្នាយ៉ាងតិចក៏2ម៉ោងដែរហើយថ្នាំបន្ទាប់ទៀតឈ្មោះ Theophylline ហ្នឹងជាប្រភេទថ្នាំព្យាបាលជំងឺហឺតហើយឃើញករណីខ្លះក៏គេយកទៅព្យាបាលក្នុងអ្នកដែលមានជំងឺបេះដូងដើរយឺតដែរដើម្បីឲ្យបេះដូងដើរញាប់ណាអញ្ចឹងកាលណាយើងប្រើថ្នាំនឹងចូលជាមួយនឹងកាហ្វេវាមានឥទ្ធិពលឲ្យបេះដូងដើររៀងញាប់ដែរហើយបើសិនជាយើងបូកជាមួយថ្នាំ Theophylline នឹងទៀតវាធ្វើឲ្យកម្រិតនៃល្បឿននៃបេះដូងដើរញាប់នឹងកើនខ្ពស់វាអាចធ្វើឲ្យអ្នកជំងឺមានរោគសញ្ញាអ្នកជំងឺមានផលប៉ះពាល់បេះដូងនឹងដើរញាប់ខ្លាំងអាចធ្វើឲ្យគាត់ញ័រដើមទ្រូងពេលខ្លះអាចឲ្យគាត់មិនស្លាស់មិនស្រួលក្នុងខ្លួនអាចរត់មកចូលពេទ្យក៏មានដែរថ្នាំបន្ទាប់ទៀតឈ្មោះ Verapamil ហ្នឹងឬក៏មានខ្លះគេដាក់ឈ្មោះ Izoptin ក៏ជាថ្នាំព្យាបាលនៅក្នុងជំងឺវិបត្តិចង្វាក់បេះដូងដែរថ្នាំហ្នឹងគេមិនឲ្យយើងប្រើចូលជាមួយនឹងកាហ្វេទេថ្នាំហ្នឹងវាធ្វើឲ្យឥទ្ធិពលអាក្រក់របស់កាហ្វេកើនឡើងធ្វើឲ្យអ្នកជំងឺមួម៉ៅឈឺក្បាលហើយបេះដូងដើរញាប់ខ្លាំងបន្តមកទៀតយើងនិយាយដល់ចំណុចទី3គេហៅថាប្រតិកម្មរវាងកាហ្វេជាមួយនឹងឱសថហ្នឹងកម្រិតស្រាលយើងហៅថា minor interaction ហ្នឹងយើងឃើញមានថ្នាំ 3-4 ក្រុមដែរនៅក្នុងហ្នឹងមានថ្នាំពន្យាកំណើតមានថ្នាំកាពះពួកសៃមេទីឌីនមានថ្នាំព្យាបាលជំងឺផ្សិតហើយនឹងមានថ្នាំព្យាបាលជំងឺទឹកនោមផ្អែមហើយនឹងមានថ្នាំព្យាបាលជំងឺផ្សិតលើស្បែកផងដែរដែលថ្នាំទាំងអស់ហ្នឹងកាលណាយើងប្រើចូលគ្នាជាមួយនឹងកាហ្វេដូចជាថ្នាំពន្យាកំណើតដូចជាថ្នាំស៊ីមេទីឌីនដូចជាថ្នាំ Fluconazole ដូចជាថ្នាំទឹកនោមផ្អែមដូចជាឈ្មោះថា Glimepiride Glyburide ឬក៏ Pioglitazone ឬក៏ Rosiglitazone ឬមួយ Glipizide ជាដើមហ្នឹងថ្នាំទាំងអស់ហ្នឹងកាលណាយើងប្រើចូលជាមួយនឹងកាហ្វេវាធ្វើឲ្យការជំរះនៅកាហ្វេពីក្នុងឈាមហ្នឹងចេញយឺតធ្វើឲ្យឥទ្ធិពលរបស់កាហ្វេនឹងកើនឡើងវានឹងធ្វើឲ្យឥទ្ធិពលអាក្រក់របស់កាហ្វេធ្វើឲ្យមួម៉ៅធ្វើឲ្យឈឺក្បាលធ្វើឲ្យញ័រដើមទ្រូងហើយនឹងអាចថប់ដង្ហើមផងដែរទាំងអស់នេះគ្រាន់តែចង់ជូនជាគំនិតទៅដល់បងប្អូនប្រជាពលរដ្ឋយើងនៅក្នុងជីវិតរស់នៅប្រចាំថ្ងៃយើងប្រកាសជាចូលចិត្តញ៉ាំកាហ្វេភាគច្រើនដែលខ្ញុំជួបអញ្ចឹងទៅបងប្អូនត្រូវដឹងថាការដែលញ៉ាំកាហ្វេយើងត្រូវញ៉ាំឲ្យមានពេលវេលាឲ្យមានកាលនឹងសមរម្យថាតើយើងញ៉ាំទៅវាសុវត្ថិភាពឬក៏យើងញ៉ាំទៅវាធ្វើឲ្យមានផលប៉ះពាល់ទៅដល់សុខភាពកាហ្វេវាល្អការសិក្សាថ្មីហ្នឹងគេបញ្ជាក់ថាកាហ្វេល្អកាហ្វេហ្នឹងក៏វាជួយទៅលើជំងឺមួយចំនួនដែរដូចជាជំងឺខ្លាញ់ក្នុងថ្លើមកាត់បន្ថយការប្រឈមមុខជាមួយនឹងជំងឺមហារីកថ្លើមជាដើមហ្នឹងគឺថាមានការសិក្សាគេច្បាស់លាស់ហើយគេដាក់ទៅក្នុង guideline recommendation របស់សមាគមថ្លើមសហភាពអឺរ៉ុបផងដែរក៏ប៉ុន្តែកាលណាយើងញ៉ាំចូលជាមួយថ្នាំដែលខ្ញុំរៀបរាប់មកពីខាងលើហ្នឹងវាអាចបង្កគ្រោះថ្នាក់ឬក៏វាបង្កឲ្យមានផលអាក្រក់ទៅលើសុខភាពរបស់យើងដែរហើយកាហ្វេនេះខ្ញុំសូមបញ្ជាក់ឲ្យច្បាស់នៅចុងក្រោយហ្នឹងបងប្អូនកុំឲ្យយល់ច្រឡំកាហ្វេហ្នឹងគេនិយាយទៅរឿងកាហ្វេស្តង់ដាគេហៅកាហ្វេសុទ្ធណាកាហ្វេដែលកិនចេញពីគ្រាប់កាហ្វេណាបងប្អូនមិនមែនកាហ្វេដែលគេយកទៅលាយជាមួយនឹងសារជាតិគីមីឬក៏យកមេកាហ្វេយកមកប្រើថាជាកាហ្វេដែរហ្នឹងទេខ្ញុំនិយាយនេះគឺកាហ្វេដែលកិនចេញពីគ្រាប់កាហ្វេដែលវាមានសារជាតិមួយចំនួនដែលវាមានឥទ្ធិពលល្អមកលើសុខភាពអញ្ចឹងបានគេលើកទឹកចិត្តឲ្យយើងញ៉ាំតែបើបងប្អូនទៅញ៉ាំអាកាហ្វេដែលមិនមែនជាកាហ្វេសុទ្ធហើយមិនមែនជាកាហ្វេដែលចេញពីគ្រាប់កាហ្វេគ្រាន់តែជាកាហ្វេគេយកទៅលាយជាមួយមេកាហ្វេដាក់ចូលទៅជាមួយម្សៅឬមួយក៏សារជាតិអីផ្សេងមិនមែនជាជាតិកាហ្វេគ្រាន់តែធុំក្លិនដោយកាហ្វេអាហ្នឹងគឺគ្រោះថ្នាក់ដល់សុខភាពទៅវិញទេអញ្ចឹងខ្ញុំសូមបញ្ជាក់ចំណុចនេះឲ្យច្បាស់ណាបងប្អូនបាទសូមអរគុណ